នៅថ្ងៃនេះគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតបានបញ្ហានិលក្ខឆ្នោតសម្រាប់ប្រើប្រាស់ក្នុងការបោះឆ្នោតជ្រើសតាំងដំណាងរាជខាងមុខសរុបចំនួនជាង13លាននិលក្ខនៅថ្ងៃទី15ខែមិថុនាឆ្នាំ2023នេះឯកឧត្តមប្រាជ័ន្ទប្រធានគ.ចបបានអញ្ជើញក្នុងពិធីបញ្ហានិលក្ខឆ្នោតសម្រាប់ប្រើប្រាស់ក្នុងការបោះឆ្នោតជ្រើសតាំងដំណាងរាជនីតិកាលទី7ឆ្នាំ2000 23ត្រូវការដំណំគណៈបុពាយោបាយនិងអង្គការសង្គមស៊ីវិលនៅទីតាំងបោះពុំសិលឹកឆ្នោតក្នុងរាជធានីភ្នំពេញឆ្លងក្នុងសន្និសិទសាព័រមៀនឯកឧត្តមហងពុធាសមាជិកនឹងជាណែនាំពាកកោចបោបានដូចថាតាមផែនការបោះពុំសិលឹកឆ្នោតក្នុងសរុបជាង13លានសិលឹកឆ្នោតនោះនឹងបញ្ជូនទៅមណ្ឌលបោះឆ្នោតតាមការិយាល័យបោះឆ្នោតនៅទូតធានប្រទេសគណៈកា ចាប់នៅការបោះពុម្ពសិលកស្នោតនិងបញ្ចប់នីតិកੁੰដារខែកក្តាខាងមុខលោកជុំភៈត្រាអនុប្រធានសមាគមបញ្ញវន្តនិងយុវជនស្មាក់ចិត្តដែលជាអ្នកសង្កេតការលើកឡើងថាការបោះពុម្ពសិលកស្នោតរបស់កោជបោផ្តល់ភាពងៃស្រួលសម្រាប់ប្រជាពលរដ្ឋនៅក្នុងជនបទក្នុងការកុសសិលកស្នោតលើគណៈបកនយោបាយដែលខ្លួនពេញចិត្តដោយសមគលត្រឹមលេខរៀងនិងស្លាកសញ្ញាសមគលរបស់គណៈបកនោះ បោះឆ្នោតជ្រើសរើសដំណាងរះខាងមុខនឹងប្រព្រឹត្តទៅនាថ្ងៃទី23ខែកក្កដាគណៈប្រជាពលរដ្ឋនឹងចូលរួមបោះឆ្នោតជាង9លាន7សែនអ្នកក្នុងការរាយានឡៃបោះឆ្នោតចំនួនជាង20000ការិយាល័យ